ដល់អង្គពុទ្ធបរិស័ទដែលលាងកាត់ក្តីកង្វល់ហើយមកប្រជុំគ្នាព្រោះប្រាថ្នាយកមាំងផលដើមបីជាការបន់នឹងជាកន់ច្រើនណាស់ណាអំណាចស្ដាប់ទេសនាព្រះករណាពេលនេះហងសូមអនុមោទនីសัพកវៈតោសម្មាសម្ពុទ្ធិហសៈបរិណពុតតិវៈសតោបដ្ឋាយយាវជតនាពុទ្ធសាសនាសាយុកាលសកៈណនីសលខេតពីរាប់ចាប់ផ្ដើមតាំងពីព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គយាងចូលកាន់ព្រះបរមនិព្វានរហូតមកទល់ពេលនេះព្រះពុទ្ធសាសនាអតកន្តាកន្លងទៅបាន2559ឆ្នាំខែបាន9ខែថ្ងៃបាន28ថ្ងៃបច្ចុប្បន្នកាលឥឡូវនេះគឺស្ថិតនៅក្នុងថ្ងៃប្រហោះ15កើតពេញបូរមីខែបោះក្នុងហេមន្តរដូវឆ្នាំវកអដ្ឋស័កពុទ្ធសករាជ2560អនាគតេកាលេចំណែកអាយុកាលនៃព្រះពុទ្ធសាសនានៅសល់ខានទៅថ្ងៃអនាគតគឺមានចំនួន2450ឆ្នាំ3ខែថ្ងៃគ្មានបូករួមសេរីទាំង3កាលគឺអតីតបច្ចុប្បន្នអនាគតត្រូវជាអាយុកាលព្រះពុទ្ធសាសនាគ្រប់5000ព្រះវស្សាដោយបរិបូរណ៍ខ្ញុំព្រះករុណាសូមអ្នកមហសការចំពោះគុណព្រះរតនត្រ័យគុណកែវទាំង3គឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពណាសូមនមស្ការថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំង2គណៈប្រធារានុធារៈគ្រប់ព្រះអង្គដោយសេចក្តីគោរពសក្ការៈសូមចម្រើនពរឯកឧត្តមលោកជំទាវញាតិញោមពុទ្ធបរិស័ទទាំងអស់ណាដែលបានអញ្ជើញមកចូលរួមស្ដាប់ព្រះធម៌នៅក្នុងនេតិព្រះពុទ្ធសាសនាផ្សារភ្ជាប់នឹងសង្គមក្នុងថ្ងៃនេះណានៅក្នុងថ្ងៃនេះផងដែរនាយកដ្ឋានស្រាវជ្រាវបានលើកយកប្រធានបទធម៌ចំនួន3ណាដាក់ជាប្រធានបទប្រកេនធម្មកថាណាទាំង3ព្រះអង្គដើម្បីធ្វើការបកស្រាយណាជាកិច្ចចាប់ផ្ដើមនៅក្នុងកម្មវិធីសម្ដែងព្រះធម៌ខ្ញុំកណាសូមអរាធនាព្រះសទ្ធម្មវង្សាខៀវម៉ាលីនណាព្រះអង្គជាព្រះអគ្គលេខាព្រះអនុគុណខណ្ឌចំការមន
ណាគង់នៅវត្តមហាមន្ត្រីសង្កាត់អូឡាំពិកខណ្ឌចំការមនរាជធានីភ្នំពេញដើម្បីធ្វើការអធិប្បាយបកស្រាយនៅពុទ្ធភាសិតចំណុចទី1និងទី2កណាសូមអរាធនានិមន្តសូមអនុមោទនីនមត្ថុរតនត្តយស្សខ្ញុំព្រះករុណាសូមនមស្ការថ្វាយបង្គំចំពោះគុណនៃព្រះរតនត្រ័យមានពុទ្ធរតនៈវធម្មរតនៈនិងព្រះសង្ឃរតនៈដោយសេចក្តីគោរពជ្រះថ្លាសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះជាគណៈពធារានុធិរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈអាត្មាភាពសូមចម្រើនពរចំពោះអាយដំទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាព្រមទាំងអាយដំលោកជំទាវរដ្ឋលេខាធិការអនុរដ្ឋលេខាធិការនិងអាយដំលោកជំទាវតំណាងក្រសួងស្ថាប័នគ្រប់ផ្នែកដែលបានអញ្ជើញចូលរួមថ្ងៃនេះខ្ញុំកណាត្មាភៀមបានឱកាសចូលរួមសម្ដែងពធัวលើប្រធានបទដែលបានរៀបចំរបស់ក្រសួងក៏ដូចជាការសម្របសម្រួលនៅប្រធានបទនេះរបស់ព្រះអង្គគ្រូព្រះមហាថៃវង្សសុភ័ក្រនៅក្នុងចំណុចនៃព្រះពុទ្ធដីកាដែលព្រះសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីរិយកោឧបដ្ឋោអខាតិអានឹងប្រែថារិយកៈគឺជាផ្លូវខុសនឹងចំណុចទី1ចំណុចទី2គឺវយោរតតន្តិវយោអានឹងគឺវ័យរបស់មនុស្សនឹងត្រូវអស់ទៅត្រូវខាតបង់ត្រូវរលួតទៅតាមយប់និងថ្ងៃហ្នឹងដូច្នេះចំណុចធัวទាំងពីរនេះខ្ញុំកណាត្មាភៀមនឹងបានឱកាសលើកយកមកបញ្យួលប្រគេននិងចម្រើនពរជូនដល់ពុទ្ធបរិស័ទគ្រប់ព្រះអង្គគ្រប់រូបជាពិសេសគឺបងប្អូនសិស្សានុសិស្សដែលមាននិស្ស័យល្អយើងបានឋិតនៅក្នុងទីតាំងនៃប្រទេសដ៏សំគួរមានកិច្ចបដិបត្តិទទួលយកនៅពធัวព្រះវិន័យមកអប់រំក្នុងចិត្តជីវិតរបស់យើងហ្នឹងពីព្រោះរឿងសំខាន់ណាស់ប្រទេសជាតិដែលមាននៅព្រះពុទ្ធសាសនាជាពិសេសដោយបានការយកចិត្តទុកដាក់ពីរាជរដ្ឋាភិបាលក៏ដូចជាទឹកចិត្តផ្ទាល់របស់អាយដំទេសរដ្ឋមន្ត្រីក្នុងការផ្ដួចផ្ដើមរៀបចំនឹងគឺដោយរំពឹងនៅសារៈប្រយោជន៍នៃពធัวទេសនាពីព្រោះព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គដែលព្រះអង្គបានត្រាស់ដឹងនៅព្រះសัพពញ្ញុតញ្ញាណ
ព្រះអង្គបានប្រកាសសម្ដែងថាសុខខាសទ្ធម្មទេសនាពធัวទេសនានឹងគឺមាននៅផលមាននៅអានិសង្ឃធ្វើឲ្យពុទ្ធបរិស័ទពជាពុរន្ធអ្នកសិក្សាស្វែងយល់បដិបត្តិនឹងទទួលបាននៅសេចក្តីសុខនឹងដូចនៅក្នុងការថ្លែងសន្ទរកថាបរមកិច្ចខាងដើមរបស់ឯកឧត្តមអនុរដ្ឋលេខាធិការជាតំណាងដល់គង់ពួតរបស់ឯកឧត្តមទេសរដ្ឋមន្ត្រីថាពធัวទេសនាដែលប្រឹងប្រែងរៀបចំហ្នឹងគឺគោលបំណងដ៏ច្រើនទាំងអស់នោះមានចំណុចដ៏សំខាន់មួយគឺទប់ស្កាត់នៅការប្រើប្រាស់គ្រឿងញៀននិងទង្វើអសីលធម៌ផ្សេងផ្សេងក្នុងសង្គមរឿងហ្នឹងគឺវាមានមកតាំងតែពីសម័យពុទ្ធកាលបងប្អូនសិស្សនិស្សិតសិស្សានុសិស្សពីសម័យពុទ្ធកាលពេលរសៀលព្រះសម្ពុទ្ធបរមគ្រូព្រះអង្គទ្រង់ប្រកាសសម្ដែងនៅពធัวទេសនាហើយមិត្តសម្លាញ់របស់លោកយាយឧបាសិកាវិសាខានឹងដែលមិនទាន់យល់ធัวមិនទាន់បានស្ដាប់ធัวមិនទាន់បានជ្រះថ្លានោះគឺនាំគ្នាប្រព្រឹត្តនៅគ្រឿងញៀនគ្រឿងសវឹងលោកយាយវិសាខានាំទៅដល់ខ្លោងទ្វាវត្តជាតពួនហើយញាតិញោមឯកដំលោកជំទាវគាត់រៀបចំបំរុងស្លៀកពាក់នឹងឲ្យបានសមរម្យស្រាប់តែសម្លាញ់ទាំង500នឹងនាំគ្នាកិច្ចវេះពីមុខរបស់គាត់នឹងទៅសែបគ្រឿងញៀនគ្រឿងសវឹងដល់ពេលចូលដល់វត្តជេតពួនមហាវិហារពពុទ្ធកំពុងតែសម្ដែងវត្ថុហ្នឹងក៏ស្រាប់តែលំបាយោយាសើចក្អាស់ក្អាយរីករាយលោកលូនពេញវិហារវត្តជេតពួនហ្នឹងដល់ពេលព្រះអង្គទ្រង់បានឱកាសហ្នឹងព្រះអង្គសម្ដែងនៅពុទ្ធានុភាពនឹងឲ្យងងឹតស្លំធ្វើឲ្យអ្នកទាំងអស់នឹងភ័យខ្លាចយំរន្ធត់ញាតិញោមញាតិញោមពុទ្ធបរិស័ទបងប្អូនសិស្សនិស្សិតទាំងអស់ដល់អញ្ចឹងទៅបានពុទ្ធព្រះអង្គសម្ដែងដាស់តឿនបញ្ញាស្មារតីនឹងកោនុហាសោកិមានន្តោនិច្ចំបច្ចលិទេសតិអន្តការេណអនិទ្ធាបតិបង្អ្នកវេសដ្ឋៈព្រះអង្គសម្ដែងថាកោតតែនាំគ្នារីករាយក្អាស់ក្អាយទៅកើតបើភ្លើងរាគៈកំពុងតែឆេះត្រូលសន្ធោសន្ធៅក្នុងខណ្ឌសន្តានជានិច្ចអញ្ចឹងហ្នឹងហើយព្រះអង្គទ្រង់ត្រាស់សម្ដែងថាអន្តការេណអនិទ្ធាបតិបង្អ្នកវេសដ្ឋៈហើយចុះបើសភាពងងឹតកំពុងតែបាត់បាំងអញ្ចឹងហេតុអីក៏អ្នករាល់គ្នានឹងមិនស្វែងរកនៅប្រទីមហ្នឹង
បតិបក្នុងទីនេះដែលសំខាន់គឺការសិក្សាពធัวការសិក្សានៅវិជាការសពបែបយ៉ាងអប់រំខ្លួនឲ្យទៅជាមនុស្សចេះដឹងមួយក្នុងសង្គមមានតម្រេះវិជាបញ្ញាញាណនិងបដិបត្តិល្អហ្នឹងឈ្មោះថាជាអ្នកមានពន្លឺដ៏ភ្លឺស្វាងហ្នឹងដែលខ្ញុំកណាត់មកភាពប្រពមកប៉ុណ្ណឹងនឹងចូលដល់ចំណុចធัวទី1ដែលពពុទ្ធព្រះអង្គសម្ដែងថារិយកោឧបដ្ឋោអខាតិរិយកៈនឹងឯងគឺជាផ្លូវខុសញាតិញោមពាក្យថារិយកៈបើសម្ដែងតាមបរមត្តធัวអង្គធัวបានដល់លោភៈចេតសិកហើយលោភៈចេតសិកនឹងវាប្រព្រឹត្តទៅជាអនន្តរិយកៈញាតិញោមជាប់ចម្ពាក់រីករាយត្រេកត្រអាលទៅកាន់អារម្មណ៍ផ្សេងផ្សេងដែលខ្លួនគិតថាល្អគិតថាប្រសើរហើយថែមទាំងសភាវៈទាំងអស់នោះធាតុពិតនោះវាមិនជារបស់ល្អមិនជារបស់ប្រសើរហ្នឹងដូចជាកាលពពោធិសត្វបរមគ្រូព្រះអង្គមិនទាន់បានត្រាស់ដឹងញាតិញោមបងប្អូនសិស្សនិស្សិតសិស្សានុសិស្សអំណាចនៃរាគៈហ្នឹងព្រះអង្គយោនយកកំណើតជាបរិយាជាស្ដេចមន្ធាតុសហការប្រឹក្សារាប់អានស្រឡាញ់គ្នាជាមួយនឹងព្រះអិនដូចជាមិត្តភក្តិអញ្ចឹងទៅព្រះអិនស្រឡាញ់ចូលចិត្តកប់ចិត្តហ្នឹងនាំយកបរិយាជាស្ដេចមន្ធាតុហ្នឹងទៅរស់នៅជាមួយខ្លួននៅឯឋានត្រៃត្រឹងឋានតាវតឹងនឹងហើយទៅដល់នឹងមិនមែនឲ្យរស់នៅក្នុងនាមជាភ្ញៀវពីមនុស្សទៅទេណាញាតិញោមឲ្យអំណាចដែនដីនឹងស្ដេចមន្ធាតុគ្រប់គ្រងអំណាចនៅក្នុងឋានសួគ៌នឹងកំពុងតែគ្រប់គ្រងរីករាយសប្បាយទទួលនៅសម្បត្តិដែលជារបស់ទិព្វស្រាប់តែបរិយាជាប្របាទមន្ធាតុតួអង្គព្រះបរមពោធិសត្វញាតិញោមគិតថាយីយើងបានសុខស្រួលប៉ុណ្ណឹងអានឹងត្រឹមតែអំណាចដែលព្រះអិនផ្ដល់ឲ្យហើយចុះប្រសិនណាបើយើងសម្លាប់ព្រះអិនចោលឲ្យក្រងនៅឋានត្រៃត្រឹងទាំងមូលមិនដឹងជាអស្ចារ្យប៉ុណ្ណាហ្នឹងដោយអំណាចលោភៈនន្តរិយកៈប្រព្រឹត្តទៅត្រេកត្រអាលទៅនឹងសម្បត្តិទៅនឹងអ្វីដែលខ្លួនចង់បានដល់គិតតែប៉ុណ្ណឹងញាតិញោមមានទៅបានលើកកងលើកពួលទៅតទួលនឹងព្រះអិនឯណាស្រោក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 ស្រឹបមកដល់ឋានមនុស្សយើងវិញនឹងអានឹងនៅក្នុងពធัวនឹងដែលក្នុងន័យដែលថារាគៈនឹងឯងគឺជាផ្លូវខុសដូចជាមនុស្សមួយចំនួនដែលគាត់មិនបានពិចារណាស្វែងយល់ខ្លឹមសារពិតនៃជីវិតអញ្ចឹងដូចថាម៉ែឪនឹងទំនុកបំរុងចង់ផ្ដើមឲ្យសិក្សាឲ្យរៀនសូត្រមានម៉ូតូជិះខ្លះរហូតដល់ទៅឡានទៅសាលាដល់ពេលអំណាចនៃរាគៈហ្នឹងវាត្រេកត្អាលសប្បាយរីករាយទៅនឹងសម្ភារៈមិត្តភ័ក្ដិភ្លើតភ្លើនដោយមិនមានការពិចារណាដោយបញ្ញាញាណដ៏ត្រឹមត្រូវ
គិតថាបើសិនណាជាអត់ម៉ែអត់ឪមិនដឹងសុបាយយ៉ាងណាវាទៅជាអញ្ចឹងអ្វីដែលឪពុកម្ដាយខំសាងខំសន្សំផ្ដាល់ឲ្យនឹងខ្លួនឯងវាមិនគ្រប់